អ្នកមានប្រាជ្ញាគប្បីរសាចិត្តដែលមើលឃើញបានដោយលំបានស្អិតបំផុតមានប្រកដីធ្លាក់ចុះទៅក្នុងអារម្មណ៍ដែលជាទីប្រាថ្នាចិត្តដែលគេគ្រប់គ្រងបានល្អហើយតែនាំសេចក្តីសុខនោះមកឲ្យស្គាល់ខ្លួនឯងច្បាស់ទៅជាម្ចាស់ខ្លួនបានប្រសើរកញ្ចក់អាចឆ្លុះមើលមុខបានតែកញ្ចក់មិនអាចឆ្លុះមើលចិត្តមនុស្សបានទេជំងឺដែលពិបាកព្យាបាលគឺជំងឺចិត្តអ្វីដែលត្រឡប់មិនបានគឺពេលវេលាអ្វីដែលកិច្ចមិនផុតគឺសេចក្តីស្លាប់អ្វីដែលទិញមិនបានគឺជីវិតហើយអ្វីដែលមើលមិនឃើញគឺចិត្តមនុស្សការញញឹមរបស់យើងគេអាចមើលឃើញតែការឈឺចាប់របស់យើងគេមិនអាចមើលឃើញទេទឹកថ្លាអាចមើលឃើញដល់ជម្រៅបានតែមនុស្សស្អាតមិនអាចមើលឃើញពីជម្រៅចិត្ត